ខ្ញុំបាទថលងុនថៃសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់កម្មវិធីប្រជុំមុខនឹងយុតិធ៌អង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាការកម្ពុជាបានប្រកាសសាលក្រមនិងផ្ដន់ទាទូប្រឆាំងនឹងលោកខៀវសំផននិងលោកនួនជានៅក្នុងសំណុំរឿងសូនសូនពីរយៈទី1រួចហើយសហជនជាប់ចោតត្រូវបានគេរកឃើញថាមានប្រតិភពពីក្រិតកម្មប្រឆាំងមនុស្សជាតិដែលបានប្រព្រឹត្តនៅក្នុងរបបខ្មែរក្រហមហើយត្រូវបានផ្ដន់ទាទូឲ្យជាប់ពន្ធនាគារអស់មួយជីវ
ពីរដ្ឋភាពអង្គចម្រាស់សាលាដំបងរកឃើញថាជនជាប់ចោតនួនជាមានពីរដ្ឋពីបទអកតកម្មប្រឆាំងនឹងមនុស្សជាតិដែលក្នុងនោះមានការសម្លាប់រង្គាលរួមទាំងការធ្វើមនុស្សឃាតការធ្វើទុកបុកម្នេញដោយមូលហេតុនយោបាយនិងអំពើអមនុស្សធម៌ផ្សេងៗទៀតរួមមានការជម្លៀសដោយបង្ខំការធ្វើឲ្យបាត់ខ្លួនដោយបង្ខំនិងការធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់មនុស្ស ដែលត្រូវបានប្រព្រឹត្តឡើងនៅលើទឹកដីប្រទេសកម្ពុជាចន្លោះពីថ្ងៃទី17ខែមេសាឆ្នាំ1977រហូតដល់ខែធ្នូឆ្នាំ1976ហើយយើងខ្ញុំបានអញ្ជើញគ្រប់ភាគីដែលដើរតួនាទីយ៉ាងសំខាន់នៅក្នុងសវនាការមកចូលរួមនៅក្នុងកម្មវិធីប្រជុំមុខនឹងយុតិធធម៌ដែលនេះគឺជាការជួបគ្នាលើកដំបូងតាមកញ្ចក់ទូរទស្សន៍ចាប់តាំងពីការប្រកាសសារក្រមកម្មវិធីរបស់យើងខ្ញុំមានភ្ញៀវកិត្តិយសអញ្ជើញចូលរួម គឺលោកមេធាវីពេជ្រអង្គដែលជាសហមេធាវីនាំមុខតំណាងឲ្យដើមដំណឹងរដ្ឋប្រវេណីសូមមានសួរលោកមេធាវីហើយយើងខ្ញុំក៏សូមជម្រាបសួរទៅដល់លោកជំទាវជាលៀងលោកជំទាវគឺជាសហប្រិយអញ្ញាជាតិបាទសូមមានសួរលោកជំទាវហើយក៏សូមជម្រាបសួរទៅដល់លោកមេធាវីទាំងពីររូបតំណាងឲ្យលោកខៀវសំផននិងលោកនួនជាសូមមានសួរលោកមេធាវីបាទយើងខ្ញុំសូមថ្លែងអំណរគុណចំពោះលោកមេធាវីនិងលោកជំទាវសហប្រិយអញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញ
ក្រោយពីប្រកាសសាលក្រមខ្ញុំបានជំរំគ្នាជាមួយសហមេធាវីខ្ញុំហើយនឹងគុនក្តីរបស់ខ្ញុំយល់ឃើញថាការកាត់ក្តីនេះມັນមានយុតិធម៌ហើយມັນអាចទទួលយកបានខ្ញុំយល់ឃើញថាវាមានភាពអយុត្តិធម៌មួយចំនួនចំពោះសេចក្តីសម្រេចរបស់តុលាការកន្លងមកនេះហើយជាពិសេសគឺយើងឃើញថាការកំណត់ទោសក្តីក៏មានភាពមិនមានលក្ខណៈអាចទទួលយកបានចំពោះលោកខៀវសំផនបាទក្រោយពីប្រកាសសាលក្រមភ្លាមចំពោះខ្ញុំផ្ទាល់តែម្ដងមិនទាន់មានការពិភាក្សាជាមួយនឹងខាងដៃគូដែលជាខាងអន្តរជាតិក៏ដោយប៉ុន្តែយើងមានការពេញចិត្តយ៉ាងខ្លាំង ពីព្រោះនេះជាសំណពរហើយជាសំណើរបស់យើងដែលបានស្នើទៅអង្គជំរះក្នុងការដាក់ទោសមួយជីវិតចម្ពោះសហជនជាប់ចោទទាំងពីរគឺនួនជានិងខៀវសំផនខ្ញុំមានទស្សនៈមួយផ្ទុយពីមេធាវីដែលខ្ញុំយល់ថារឿងនេះជារឿងមួយដែលយុត្តិធម៌ហើយដែលប្រជាជនកម្ពុជានឹងគាត់បានជន់រងគ្រោះកម្ពុជាក៏ដូចជាជន់រងគ្រោះទាំងអស់នៅលើពិភពលោកគាត់រងចាំថាពេលណាយើងនឹងបានសារក្រមនឹងហើយយើងរងចាំរយៈពេលជាង 35 ឆ្នាំហើយបាទសម្រាប់ខាងខ្ញុំក៏ដូចជាខាងមេធាវីដតីទៀតខាងដែលម្ដងរត់ពេលនេះយើងមានគំនិតរួមគ្នាថាសារក្រមនេះគឺជាការឆ្លោះបញ្ចាំងនៅការខំប្រឹងធ្វើការជាច្រើនហើយបង្ហាញនៅផ្ោះតាងក៏ដូចជាការពិភាក្សាគ្នាផ្សេងៗកន្លងមកហើយដែលលទ្ធផលគឺយើងអាចទទួលយកបានទាំងទិដ្ឋភាពពីរដ្ឋភាពទាំងការកំណត់ទោស ចំណុចដែលឡែកចំពោះបញ្ហាសំណងយើងមានគម្រោងពីរដែលមិនបានទទួលស្គាល់ថាជាគម្រោងសម្រាប់សំណងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏យើងមានគម្រោង11ក្នុងចំណោមគម្រោងទាំង13នោះត្រូវបានទទួលស្គាល់ជាគម្រោងជាប្រយោជន៍ដល់ដើមបណ្ដងរដ្ឋវ័យនេះយើងត្រឡប់មកស្ដាប់ការប្រកាសសារក្រមសង្ខេបរបស់ចៅក្រមនៅនុនជាថ្មីម្ដងទៀតអង្គជំនុំជម្រះសាលាដំបូងរកឃើញថាយ៉ាងតិច ក៏មានប្រជាជនចំនួនពីលានអ្នកត្រូវបានកងទ័ពខ្មែរក្រហមបង្ខំឲ្យចាក់ចេញពីទីក្រុងភ្នំពេញដោយប្រើប្រាស់លេសកុហកបោកបញ្ឆោតនិងការគំរាមកំហែងភ្នាក់ងារច្រើនដែលប្រើកំភ្លើងភ្ជុងដោយសឹងតែគ្មានប្រាប់ជាមុនហើយធ្វើឡើងក្នុងកលៈទេសៈមានការភ័យរន្ធត់និងដោយមានអំពើហិង្សាដែលបណ្ដាលឲ្យប្រជាជនជាច្រើនត្រូវបានសម្លាប់ ឬបានស្លាប់ដោយសារការហេវហត់អស់កម្លាំងខ្លាំងការអត់អាហារឬជំងឺផ្សេងៗ
អង្គជំរះមិនជឿឬការលើកឡើងរបស់មេធាវីការពារក្តីដែលថាការជំរះប្រជាជនចេញពីទីក្រុងភ្នំពេញគឺដើម្បីការពារសុវត្ថិភាពប្រជាជនពីការទម្លាក់គ្រាប់បែករបស់អាមេរិកបន្ថែមពីនេះលោកចៅក្រមក៏បានថ្លែងពីការសម្លាប់នៅទួលពូជ្រៃផងដែរភ្លាមៗបន្ទាប់ពីថ្ងៃទី15ខែមេសាឆ្នាំ1990ចិត្តប្រាំយ៉ាងតិចណាស់ក៏មានអ្នករដ្ឋការនៃរបប លុននលប្រមាណ250នាក់ត្រូវបានគេដឹកពីខេត្តពោធិ៍សាត់ទៅទួលប្រជ្រៃហើយសម្លាប់ចោលនៅទីនោះជនរងគ្រោះដែលរួមទាំងអ្នករដ្ឋការនិងទាហានលុននលនៃរបបមុនដែលបានចោះចាញ់ហើយមិនបានចូលរួមក្នុងការក្នុងសកម្មភាពប្រឆាំងណាមួយផងនោះត្រូវបានគេកំណត់មុខសញ្ញាស្របតាមគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជា យើងខ្ញុំចង់ដឹងអំពីប្រតិកម្មរបស់លោកជំទាវសហប្រជាជាតិនិងលោកមេធាវីពាក់ព័ន្ធជាមួយនឹងការរកឃើញរបស់តុលាការចំពោះការជំរះប្រជាជនចេញហើយនិងការសម្លាប់មនុស្សនៅទួលពូជ្រៃបាទហើយអ្វីដែលតុលាការរកឃើញគឺតុលាការរកឃើញថាពួកគាត់មានការទទួលខុសត្រូវជាពិសេសពាក់ព័ន្ធនឹងសហគ្រិតកម្មរួមសម្រាប់ក្រុម ទាំងជំនះទី1ជំនះទី2ហើយនឹងទួលពូជ្រៃចំពោះករណីលោកនួនជាដែលឡែកត្រូវបានតុលាការរកឃើញថាទទួលខុសត្រូវពាក់ព័ន្ធទៅនឹងការបញ្ជាក្នុងនាមជាថ្នាក់លើទៅលើករណីទាំងអស់នេះដូច្នេះអ្វីដែលតុលាការបានរកឃើញគឺតុលាការបានទម្លាក់មួយផ្នែកនៅអ្វីដែលជាការចោទប្រកាន់ថាលោកខៀវសំផនទទួលខុសត្រូវក្នុងនាមជាមេ ដឹកនាំជាអ្នកមានសិទ្ធិអំណាចនៅក្នុងការបញ្ជាទោះយ៉ាងណាក៏ដោយខ្ញុំគិតថាលោកខៀវសំផននៅតែមានតួបានបំពេញតួនាទីដ៏សំខាន់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅពេលនោះផងដែរចាចំពោះខ្ញុំគិតថាមិនមែនជារឿងខ្ញុំឲ្យនងការដែលរកឃើញការសម្លាប់មន្ត្រីរាជការលន់នល់ដែលសម្លាប់នៅទួលពូជ្រៃក្នុងខេត្តពោធិ៍សាត់នោះទេដោយសារប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយ ខ្ញុំគិតថាសហជនជាប់ចោទទាំងពីរគាត់ពិតជាបានដឹងនិងបានលឺនឹងការស្លាប់នៅដែលមន្ត្រីរដ្ឋការនៃលន់នល់ដែលបានស្លាប់នៅទីនោះហើយខ្ញុំសូមបញ្ជាក់ថាការលើកអះអាងរបស់ខាងព្រះអាជ្ញាឬក៏ការរកឃើញរបស់សាលាដំបងបានបញ្ជាក់អំពី ការមិនជាប់ពាក់ព័ន្ធរបស់លោកខៀវសំផនក្នុងឋានៈជាអ្នកដឹកនាំថាលោកគ្មានអំណាចហើយដូចខាងនេធាវីយើងក៏បានធ្វើការបង្ហាញផតតាមតេតតុងជាមួយនេះហើយតុលាការក៏មានការយល់ស្របតាមការទាមទាររបស់យើងដែរក៏ប៉ុន្តែអ្វីដែលចម្លែកនោះគឺថាតុលាការបានកាត់ទោសលោកខៀវសំផនឲ្យជាប់គុកអស់មួយជីវិតខ្ញុំមិនបដិសេធថា នៅទួលពោជ្រៃនឹងជារឿងមនុស្សធម៌ទេហើយខ្ញុំក៏មិនបានតវ៉ាថាការជំនះនឹងមិនមានការជំនះនឹងការឡើងដែរបាទក៏ប៉ុន្តែអ្នកណាជាអ្នកចូលរួមធ្វើបទប្រកាសអ្នកនោះគួរតែទទួលខុសត្រូវទៅតាមផ្លូវច្បាប់លោកនុនជាក៏បានសារភាពចំពោះមុខតុលាការថាមានគម្រោងរបស់កម្ពុជាប្រជាធិបតេយ្យដើម្បីជំនះប្រជាពលរដ្ឋចេញពីទីក្រុងដោយមូលហេតុថា គណៈអចិន្ត្រៃយ៍បានទទួលព័ត៌មានមកថាកាលណាបើកាលណាអាមេរិកាំងវាយកម្ពុជាប្រជាធិបតេយ្យបែកវាយឈ្នះនឹងយកកម្ពុជាទាំងមូលនឹងឲ្យទៅវៀតណាមត្រង់នឹងហើយបានធ្វើឲ្យជំនះប្រជាពលរដ្ឋបរិសុទ្ធដើម្បីរៀបចំនៅក្នុងស្រុកឲ្យបានស្រួលបួលនិងត្រឡប់មកវិញជាភស្តុតាងជាក់ស្ដែងមែនទែន គ្មានឯកសារណាបញ្ជាក់អំពីថាគាត់នឹងអ្នកទទួលខុសត្រូវឬក៏បញ្ជាផ្ទាល់ទៅលើឲ្យសម្លាប់ទួលពូជ្រៃឲ្យបំបែកទួលពូជ្រៃគ្មាននេះលោកខៀវសំផននិងលោកនួនជាត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតនេះគឺជាសម្រងកន្លែងដែលលោកចៅក្រមនៅនន់ថ្លែងពីការដាក់ទោសទណ្ឌរបស់ពួកគាត់អង្គជំរះសម្រេចផ្ដន់ទោសជន់ជាប់ចោតនួនជាដាក់ពន្ធនាគារអស់មួយជីវិត អង្គជំរះសម្រេចផ្ដន់ទោសជន់ជាប់ចោតខៀវសំផនដាក់ពន្ធនាគារអស់មួយជីវិតតើលោកមេធាវីនិងលោកជំទាវសហប្រិយអាជ្ញាយល់ឃើញយ៉ាងដូចម្តេចចំពោះការដាក់ទោសនេះបាទខ្ញុំយល់ពីសេចក្តីសម្រេចរបស់តុលាការក្នុងសាលក្រមនឹងដែលតុលាការបានលើកអំពីបទពិសោធន៍របស់តុលាការអន្តរជាតិហើយក៏បានលើកអំពីយុត្តិធម៌របស់តុលាការកំពូលដែលមាននៅក្នុងសំណុំរឿងសូន 01បាទក៏ប៉ុន្តែ
ចំពោះដើមបណ្ដឹងរដ្ឋប្រវេណីគឺយើងខ្ញុំយល់ថាវាជាការសំស្របដោយសារតន្តកម្មគឺជាដែលទទួលឡើងដោយសម្រេចដោយចៅក្រមអង្គជំនុំជម្រះសាលាដំបងនេះគឺជាតន្តកម្មដែលខ្ពស់បំផុតផ្លូវច្បាប់យើងអាចទទួលយកបានក៏ប៉ុន្តែបើទឹកចិត្តសម្រាប់ដើមបណ្ដឹងរដ្ឋប្រវេណីមួយចំនួនគាត់និយាយថាសំណថាបើសំណថាមានទោសមួយរយឆ្នាំក៏គាត់ចង់សុំឲ្យដាក់ទោសមួយរយឆ្នាំឬក៏ថាលើសនេះទៀតក៏គាត់ចង់សុំឲ្យដាក់លើសក្ន
ដែលបានធ្វើឲ្យដើមបណ្ដឹងរដ្ឋប្រវេណីនិងជនរងគ្រោះជាច្រើនផ្សេងទៀតទទួលរងភាសនកម្មយ៉ាងខ្លាំងដែលមិនអាចវោហបានដែលរួមមានការឈឺចាប់ផ្នែករាងកាយការខាត់បង់ផ្នែកសេដ្ឋកិច្ចការខាត់បង់សេចក្តីថ្លៃថ្នូរការបាក់ស្បាតផ្លូវចិត្តនិងសេចក្តីទុក្ខព្រួយដោយសារតែការព្រាត់ប្រាសសមាជិកគ្រួសារឬសាច់ញាតិលោហិត លោកមេធាវីពេជ្រអង្គគឺជាមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋប្រវេណីនៅក្នុងសវនាការនេះនៅពេលនេះសារក្រមបានប្រកាសចេញរួចហើយយើងចង់ដឹងថាតើលោកមេធាវីយល់ឃើញយ៉ាងដូចម្ដេចចំពោះលទ្ធផលសម្រាប់ដើមបណ្ដឹងរដ្ឋប្រវេណីពាក់ព័ន្ធជាមួយនឹងសំណងនោះបាទយើងបានលើកសំណងចំនួន3កម្រងហើយដែលសំណងទាំងអស់នោះសម្រាប់ជាប្រយោជន៍ជាពិសេសសម្រាប់ដើមបណ្ដឹងរដ្ឋប្រវេណីទាំង13កម្រងនេះ មាន11កម្រងដែលតុលាការទទួលស្គាល់ថាជាកម្រងសំណងជាប្រយោជន៍សម្រាប់ដើមបណ្ដឹងរដ្ឋប្រវេណីហើយ២កម្រងទៀតគឺចៅក្រមមិនយកមកពិចារណាដោយមូលហេតុខ្វះថវិកាហើយនិងខ្វះបែបបទគ្រប់គ្រាន់រឿងបញ្ហាតាក់ទងទៅនឹងការទទួលស្គាល់នេះខ្ញុំខ្លួនឯងខ្ញុំយល់ថាវាជាការសមស្របដែលតុលាការធ្វើ តុលាការបានទទួលស្គាល់ផ្នែកខ្លះនៃការការពារក្តីរបស់លោកខៀវសំផនដែលពាក់ព័ន្ធជាមួយនឹងការទទួលខុសត្រូវផ្នែកព្រហ្មទណ្ឌចំពោះការបញ្ជាឲ្យប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិសូមស្ដាប់ប្រសាសន៍របស់លោកចៅក្រមនៅនន្នអង្គជំរះជឿជាក់ថាខៀវសំផនមិនបានកាន់មុខតំណែងដែលមានអំណាចគ្រប់គ្រាន់ក្នុងការចេញបញ្ជាឲ្យប្រព្រឹត្តឧក្រិដ្ឋកម្មនានាឡើយដូច្នេះអង្គជំរះបដិសេធការចាត់ប្រកាន់ដែលថាគា
ួយនឹងប្រធានបទលោកខៀវសំផនខ្ញុំចង់ដឹងថាតើលោកជំទាវនិងលោកមេធាវីមានប្រតិកម្មយ៉ាងដូចម្ដេចចំពោះការរកឃើញរបស់តុលាការនេះបាទចំពោះសហប្រញ្ញាមានការវិបាកក្នុងការទទួលយកមានការវិបាកពីព្រោះអ្វីដែលយើងបានបង្ហាញទៅអង្គជំរះមានច្រើនណាយើងមានមន្ទីរ870ក៏យើងបានបង្ហាញទៅអង្គជំរះដែរប៉ុន្តែចំណុចនេះត្រូវបានអង្គជំរះគាត់បដិសេធអញ្ចឹងខ្ញុំក៏មិនទាន់សម្រេចចិត្តថាយ៉ាងដូចម្ដេចទេចំពោះខ្ញុំខ្ញុំគិតថាការទទួលស្គាល់នេះវាជាភាកតិចមួយនៅក្នុងធាតផ្សំនៃឧក្រិដ្ឋកម្មប្រឆាំងជាតិអញ្ចឹងហើយបានខ្ញុំមិនទាន់ដាច់ខាតខ្លួនឯងទេថាតើប្រតិកម្មទៅលើអង្គហេតុដែលបដិសេធចំពោះលោកខៀវសំផនហ្នឹងយ៉ាងដូចម្ដេចចំពោះការទេសនារបស់ខ្ញុំខ្ញុំលើកហេតុផលមានច្រើនណាស់ទាក់ទងនឹងលោកខៀវសំផនហ្នឹងឯងហើយមួយទៀតគឺតឡាការបានរកឃើញថាដោយសារតែលោកគ្មានអំណាចអញ្ចឹងលោកខៀវសំផនក៏គ្មានទូនីតិអីដើម្បីទៅបញ្ឈប់អំពើដែលកើតឡើងនៅក្នុងពេលនោះដែរក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែរអានេះជាចំណុចល្អមួយដែលយើងបានធ្វើការទៀមទាកន្លងមកហើយជាក់ស្ដែងទាំងសាក្សីទាំងផុសតាងក៏បានបញ្ជាក់ជូនតឡាការច្បាស់ហើយថា
miền sạt xây ná bệnh chẹt vì ca nghi chẹt lệ robot lục khi sầm phòn thả lục khi sầm phòn miền tu nịt ti phần bậc cao chiều vậy đi bên tai đang lục khi sầm phòn nâng lục nôn chía miền sệt đằng xa tốt chấm búa xa cầm này cụ mình chẹt phòn đại thá sau vân ca bạch thấm sầm rập sầm lồng đường sốn sốn pi vẽ tì pi bàn chắp ráp nằm ná cá rút mọc hời លោកមេធាវីទាំងពីររូបមានប្រសាថាលោកនឹងមានគម្រោងប្តឹងសាទុកយើងខ្ញុំចង់ដឹងថាតើលោកមេធាវីទាំងពីររូបនឹងផ្អែកទៅលើកត្តាអ្វីខ្លះដែលពាក់ព័ន្ធជាមួយនឹងការប្តឹងសាទុកនេះបាទយល់ឃើញថាសាលាតឡាកាប្រកាសសាក្រមនេះមិនគ្រប់ជ្រុងជ្រោយការចាត់ប្រកាន់មិនគ្រប់ជ្រុងជ្រោយខ្ញុំឧទាហរណ៍មួយយ៉ាងខ្លីដូចជាឯកសារដាក់ប្តឹងលោកនួនជាលោកនួនជាគ្រប់ពេលដែលសាវនាកាលោកតែងតែស្នើសុំឲ្យយកឯកសារដើមប៉ិនមិនដែលមានតឡាកាមិនដែលបង្ហាញរឿងឯកសារដើមឲ្យគាត់ឃើញទេអាហ្នឹងជារឿងមួយដែលធ្វើឲ្យមេធាវីហើយនឹងលោកនួនជាមានការមិនទុកចិត្តថាមានគួរឲ្យសង្ស័យថានេះបែបមានរឿងភាពមិនប្រក្រតីកើតឡើងប៉ុន្តែតឡាកាយើងនេះទទួលស្គាល់ទាំងអស់ឲ្យតែមានឯកសារអីក៏ដោយឯកសារឬតាមថ្នល់ក៏ដោយឯកសារតណាក៏ដោយយកមកធ្វើជាសក្ខីកម្មដើម្បីចោតប្រកាន់កូនក្ដីខ្ញុំអានេះជាសក្ខីកម្មមួយធំណាដែលធ្វើឲ្យខ្លួនខ្ញុំជាមេធាវីជាមួយនឹងកូនក្ដីមានការសង្ស័យឲ្យមិនទុកចិត្តហើយនឹងប្រឹងតបថារក្សាទុកតទៅទៀតរឿងមួយទៀតរឿងដែលកូនក្ដីខ្ញុំព្រមទាំងមេធាវីបានដាក់ពាក្យស្នើសុំឲ្យហៅសាក់សីចំនួនជាង500កាលពីសនកាករណី0201តឡាកាបានហៅសាក់សីមកប្រហែលជា3ឬ4នាក់ប៉ុណ្ណោះអាត្រង់ទាំងអស់នេះហើយដែលធ្វើឲ្យយើងខ្ញុំហ្នឹងជាមេធាវីការពារហ្នឹងប្រឹងសាទុកដើម្បីដល់តឡាកាកំពូលនឹងបន្តរឿងនឹងតទៅទៀតសូមអរគុណយើងមានមូលដ្ឋាន2ទាក់ទងទៅនឹងនីតិវិធីដែលធ្វើកន្លងមកជាពិសេសទាក់ទងនឹងការបើកជំនុំជម្រះកន្លងមកប៉ះពាល់ដល់គោលការណ៍ស្វ័យរូបយុតិធម៌ដល់លោកខៀវសំផនគឺយើងនឹងបញ្ចូលនៅក្នុងមិនដឹងសាស្ត្រទុករបស់យើងដែរហើយទី2គឺតាក់ទងនឹងសារក្រមនឹងតែម្ដងដែលមានការផ្ដន់ទាទោសលោកខៀវសំផនហ្នឹងសរុបសេចក្តីមកតើលោកជំទាវនិងលោកមេធាវីគិតថាសវនាការនេះជួយប្រជាជនកម្ពុជាឲ្យកាន់តែខិតទៅចិត្តការពិតចំពោះអ្វីដែលបានកើតឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យមែនដែរឬទេបាទខ្ញុំគិតថាវាគ្រាន់ជាមួយផ្នែកតូចនៃអ្វីដែលកើតឡើងតែប៉ុណ្ណោះក៏ប៉ុន្តែចំពោះមួយផ្នែកតូចដែលយើងបានឆ្លងពិសារនៅក្នុងចំពោះមុខតុលាការគឺអាចធ្វើឲ្យជនរងគ្រោះក៏ដូចជាសាធារណជនទូទៅគេអាចយល់ដឹងអំពីផ្នែកតូចនេះក៏ប៉ុន្តែជាផ្នែកមួយដ៏សំខាន់ហើយដែលអាចឆ្លោះបញ្ចាំងទៅលើទស្សនវិជ្ជារួមទោះថាវាតូចក៏ដោយក៏ប៉ុន្តែគេអាចពិចារណាថាតើទស្សនវិជ្ជារួមនោះមានលក្ខណៈយ៉ាងម៉េចចំពោះទស្សនៈខ្ញុំខ្ញុំយល់ថានេះក៏ជាផ្នែកមួយតូចនៃបង្ហាញអំពីការពិតថាអ្វីបានកើតឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដោយសារហេតុផលនៃសំណុំរឿងទើបតែបានបង្ហាញនៅវគ្គទី1ដែលវគ្គនេះបង្ហាញតែអំពីការជំនឿដោយបង្ខំក្នុងដំណាក់កាលទី1ទី2ការសម្លាប់មន្ត្រីរដ្ឋការនៅទួលពុជ្រៃហើយនឹងអំពីរចនាសម្ព័ន្ធរដ្ឋបាលហើយនឹងទួលនីតិរបស់ជនជាប់ចោទម្នាក់ៗទេអញ្ចឹងបើយើងពិនិត្យជារួមគឺថាអ្វីដែលយើងបានដាក់នៅក្នុងដីកាសន្តិដ្ឋានសាពើក៏ដូចជានៅក្នុងដីកាបញ្ជូនរឿងទៅជំនុំរះហ្នឹងវាមានច្រើនលើសលប់ណាស់ខ្ញុំយល់ថាវាមានប្រយោជន៍ខ្លះវាអាចផ្ដល់នៅការពិតបានមួយចំនួនក៏ប៉ុន្តែព័ត៌មានដែលយើងបាននោះវាមានកម្រិតបំផុតហើយដោយឡែកខ្ញុំសូមជូនជាព័ត៌មានដល់សាធារណជនបងប្អូនជនរួមជាតិឲ្យពិនិត្យទៅលើការទទួលខុសត្រូវនៃរបបកម្ពុជាប្រជាធិបតេយ្យខុសគ្នាពីការទទួលខុសត្រូវរបស់បុគ្គលម្នាក់ៗនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដូច្នេះព័ត៌មានដែលលោកខៀវសំផនផ្ដល់ឲ្យនៅក្នុងតុលាការគឺមានកម្រិតបំផុតពីព្រោះលោកអត់បានដឹងអត់បានជាប់ពាក់ព័ន្ធច្រើននៅក្នុងរឿងរបបកម្ពុជាប្រជាធិបតេយ្យហើយទេ
cái yêu khơi nó bỏ khi ông vĩnh đôi khi mình vô thà mình khát chết đấy vì pru ấy tức là cá mình ban thư ca nghe bọt luôn sọc group đôi khi mình lực lang tràn mà hỏi chả rây nâng xa chả rây ớt miên vô màu cà tù nẹ bọt bọt tol nâng nẹ rung một lần hát ở vầy a à, cầm băng ở vầy cô thì bằng hai ở trước mắt chụp bông mục xa thiên hạ chuẩn chụp bông mục máy tu tếu nâng chụp bông mục đình xa thiên hạ chuẩn bỏ thì cảm ơn thi được bỏ dưỡng bản chiến cho đoàn tìm mình chọc hài dường sống sống thân nào cũng trong buổi việc mình kể từ chúa cứ lúc mình thì vì bị ấn lúc chúng tiêu xã về nhà chia liến lúc mình thì vì cùng sống ấn nâng lúc mình thì vì xoắn ở rốn đại ban hành chương cho luôn được không cảm ơn thi được bỏ dưỡng sống cảm ơn thi bỏ chôm một đường chuyện thoại lực cõi nâng nom tu sinh này cái chốn trở lập tại căn khung từ bông cái đây khai cần đá đại chỉ cần lái đại cam ơn thi được bỏ dưỡng bản chúa bị phía xa chỉ môi đường xa thì là chốn vì tu sinh đã được bỏ phục quát trong buổi sầm lòng đường sốn sốn pi vẽ thì muối nơi biết đại sao vấn cá tại bản bất bình chập vì ní dương đường xa xuống vì bảo tệ cam là bảo phụ quát trong bộ xa cấm nâng tốt toàn bình mặt đoàn nơi vì ní cho mặt thòi ngọn thấy sống o còn sống trong biệt lìa.